ជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងគ្នាក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយបាទចប់ហើយមិនបានធ្វើប្រហែសបែបនេះទៅវិញបែកណេរីម្នាក់ត្រូវបានធ្លាក់ដោយស្វ័យប្រវត្តិបាទព្រោះតែមូលហេតុបាទហ្នឹងហើយព្រោះតែមូលហេតុអ្វីទៅចាបាទចាំមុននឹងចូលទស្សនានៅអត្ថបទព័ត៌មាននេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាជួយ Subscribe ឬហើយជួយរុកសញ្ញាកណ្ដឹងដើម្បីនឹងទទួលបានព័ត៌មានថ្មីថ្មីទៀតពីខ្ញុំបាទការប្រឡងសញ្ញាបត្រទុតិយភូមិសិក្សាបាទសំទុះសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺបានមកដល់ហើយនៅក្នុងថ្ងៃនេះទី19ខែសីហាឆ្នាំ2019ដោយកំពុងតែដំណើរការយ៉ាងរលូនហើយនៅក្នុងរដូវក្រសួងអប់រំយុវជននិងកីឡាបានបន្តការបានយកចិត្តទុកដាក់រៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហើយធានាបានថាធ្វើដំណើរទម្រង់ការបាទអប់រំកន្លងមកនឹងនៅតែបន្តហើយគុណភាពនៃការអប់រំជាពិសេសការប្រឡងនេះមិននៅតែរក្សាស្តង់ដារបាទនឹងនៅតែរក្សាស្តង់ដារបាទបានដូចមុនដើម្បីធានាបានថាប្រព័ន្ធអប់រំនៅកម្ពុជាបាទមានគុណភាពល្អដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យមានគុណភាពបាទដោយឡែកនាព្រឹកនេះពេលបាទតែពិតជារឿងដ៏គួរឲ្យសោកស្ដាយមួយចំពោះបេក្ខនារីម្នាក់ដែលគាត់មានឈ្មោះថាជាច័ន្ទស្រីនាងកើតនៅថ្ងៃទី8ខែកញ្ញាឆ្នាំ1999មកពីវិទ្យាល័យអង្គរនឹងត្រូវបានអនុញ្ញាតបាទមិនត្រូវបានអនុញ្ញាតឲ្យចូលប្រឡងឡើយគឺធ្លាក់ដោយស្វ័យប្រវត្តិបាទព្រោះតែមូលហេតុមកពីមកប្រឡងយឺតម៉ោងបាទដោយសារមកដល់មណ្ឌលប្រឡងនៅវេលាម៉ោង8ព្រឹកតើតោងចំពោះរឿងរ៉ាវនេះដែរបើយោងតាមរយៈសេចក្តីរាយការណ៍មួយបានប្រាប់ឲ្យដឹងថាមានបេក្ខនារីប្រឡងសញ្ញាបត្របាទសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិម្នាក់នៅមណ្ឌលប្រឡងវិទ្យាល័យ10មករាខេត្តសៀមរាបមិនបានត្រូវអនុញ្ញាតបាទសន្តិសុខអនុញ្ញាតឲ្យចូលប្រឡងបាទទៅកាន់មណ្ឌលប្រឡងឡើយក្រោយពីនាងយឺតយ៉ាវបាទយឺតម៉ោងយ៉ាងណាក៏ដោយបេក្ខនារីនោះត្រូវបានក្រុមការងារយុវជនអប់រំបាទដំណើរជូនដំណើរត្រឡប់ទៅផ្ទះវិញបាទហ្នឹងហើយគួរឲ្យសោកស្ដាយណាស់បាទដោយសារបញ្ហាមកជិតខុសម៉ោងបាទបាទហ្នឹងហើយព័ត៌មានដែលខ្ញុំបានជម្រាបជូននៅពេលនេះសូមចប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា